រវល់ខ្លាំងតែអៀងវិឆ័យមិនភ្លេចបង្ហាញភាពកតញ្ញូជូនអ្នកមានគុណដែលលំហែកាយក្រៅប្រទេសក្នុងថ្ងៃបុណ្យភ្ជុំពិធីកររូបសង្ហាអៀងវិឆ័យកន្លងមកតែងធ្វើឲ្យអ្នកគាំទ្រដែលជាសភាពនារីនារីលងស្នេហ៍ក៏ប្រតែលោកមានរូបរាងស្រស់សង្ហាមុខមាត់មានមន្តស្នេហ៍ថែមទាំងជាសភាពបុរសម្នាក់ទៀតក្រៅពីមានចំណេះដឹងនិងទេពកោសល្យផ្នែកសិល្បៈគួរឲ្យសរសើរងាកមកជីវិតឯកជនវិញពិធីករប្រចាំកម្មវិធីស្រីហ្វានរូបនេះគឺជាកូនប្រុសដ៏កតញ្ញូមួយរូបដែលកន្លងមកអៀងវិឆ័យតែងតែបង្ហោះរូបថតជាមួយឪពុកម្ដាយបង្ហាញពីទំហំនៃក្តីស្រឡាញ់និងភាពកក់ក្តៅក្នុងគ្រួសារជារឿយៗជាក់ស្ដែងនៅក្នុងថ្ងៃបុណ្យភ្ជុំបិណ្ឌថ្មីៗកន្លងទៅនេះក៏បានឃើញលោកអៀងវិឆ័យបង្ហោះរូបថតយ៉ាងកក់ក្តៅប៉ុន្មានសន្លឹករវាងលោកនិងលោកប៉ានិមាក់ដែលក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនេះលោកបានជូនអ្នកមានគុណទាំងពីរដើរលំហែកាយនៅក្រៅប្រទេសយ៉ាងមានក្តីសុខ